ចង់បាន BA មកនេះចង់ត្រូវការអ្នកផ្សព្វផ្សាយពាណិជ្ជកម្មកូនកន្លះនេះខ្ញុំមាន13បងប្អូនហើយយកទៅផ្សាយចោះបើកូនទី1ហាងអៀនបន្តិចហាងយកទៅហាងប្រហែលបន្តិចក៏ប៉ុន្តែក៏អាចក៏ប្រាប់ទៅក៏ព្រមធ្វើដែរតែបើកូនទី2និយាយពីថាធ្វើលះហើយដោយពេញចិត្តមិនបាច់បង្ខំទេបើកូនទី2គឺគាត់អូយបងប្អូនហើយនិយាយពីថាឃើញកាមេរ៉ាដូចកូនទី3កូនទី2កូនទី3នាងខ្ញុំនេះឃើញកាមេរ៉ាមិនបានទេបងប្អូនឥឡូវហ្នឹងពុទ្ធិស័កនាងខ្ញុំហ្នឹងកូនពៅក្រោយនេះក៏ចឹងដែរនិយាយពីថាបើឃើញយើងមើលទូរស័ព្ទណានិយាយពីថាវល់ទៅរកយើងមើលអាក្មេងៗសម័យនេះមិនក៏ដងម្លេះអាខាងហ្នឹងបងប្អូនចានាងខ្ញុំដើរនេះក៏ដើររត់ទិញកៅអៅឲ្យកូនរំបងប្អូនចាមិនតាន់ទិញបានឲ្យគាត់ទេឲ្យគាត់រំខែក្រោយនេះហើយគាត់រំខែក្រោយតែអត់បានធ្វើអីឲ្យគាត់ហើយគឺនាងខ្ញុំនៅអត់សុខទេបងប្អូននេះគឺដើររត់សំបីតែដើរមកផ្សារនេះមិនមែនចិត្តទេណាបងប្អូនពីផ្ទះមកកន្លះម៉ោងណាមិនមែននិយាយទៅយើងដើរលេងបើដើរជាមួយប៉ាគាត់អីប៉ាគាត់ដើរម្ដងហ្នឹងឯងតែនេះខ្ញុំនេះដើរជាងកន្លះម៉ោងបងប្អូនចាដើរពីផ្ទះមកផ្សារដើម្បីកូនហើយដោយសារតែថ្ងៃមុនគឺនាងខ្ញុំចូលផ្សារនៅចិត្តផ្ទះនោះចិត្តសាលារៀនគាត់ហ្នឹងគេថាអត់មានទេឲ្យមករកនៅផ្សារហ្នឹងប្រហែលជាមានពួកឯផ្សារហ្នឹងលក់កៅអៅក្មេងច្រើនដល់ពេលទៅសួរគេថាអត់មានទេអ្នកឯងអាចកំងឬក៏ទិញតាមអេបឬក៏ទៅខាងប្រូសែលបានមានខាងខ្ញុំគឺអត់មានលក់ទេកៅអៅបែបដែលយើងត្រូវការហ្នឹងហើយមិនមែនរកតាមផ្សារណានៅចិត្តហ្នឹងមាន2 3ផ្សារគឺនឹងខ្ញុំចូលទាំងអស់គឺអត់មានទាំងអស់បងប្អូនហើយអញ្ចឹងមិនថាតាធ្វើអីអត់តាន់បានឲ្យកូនណាគឺនៅអត់សុខទេសុខចិត្តដើរចង្ងាយណាណីក៏សុខចិត្តដើរមកដែរដើម្បីគាត់តែដើរមកហើយវាអត់បានដូចចិត្តយើងទៀតណាបងប្អូនវាអត់មានទៀតណាហើយគាត់អត់ឲ្យរំអត់បានទេគឺគាត់ចង់រំPet School ហ្នឹងគឺមួយឆ្នាំគឺគាត់ត្រូវរំម្ដងហើយតូចអញ្ចេះគាត់រំស្អាតដូចឆ្នាំមុនគឺគាត់រំទៅគឺខ្នាញ់គាត់ដែរឥឡូវឆ្នាំនេះគឺគាត់ត្រូវការរំទៀតហើយកូនហ្នឹងគឺគាត់អត់អៀនទៀតអញ្ចឹងអត់ឲ្យគាត់រំគាត់ថាអត់ទេកូនត្រូវតែរំចឹងថាចុះបើម៉ាក់រកកៅឲ្យកូនអត់បានគេថារកឲ្យកូនអត់បានចាំកូនសួរមិត្តភក្តិកូនវីប៉ុណ្ណឹងគេសួរមិត្តភក្តិគេទៀតណាបងប្អូនចាគេថាចាំកូនសួរមិត្តភក្តិកូនម្នាក់ហ្នឹងគេថាគេមានកៅអៅនឹងច្រើនណាមានកៅអៅនឹងច្រើនក៏ផ្លេចាំមើលតែកំងអត់បានហ្នឹងមានតែនាងខ្ញុំហ្នឹងដល់ទៅសួរម៉ាក់ប៉ាម្នាក់ហ្នឹងដល់ខ្ចីគេយកមកឲ្យកូនពាក់ហើយបងប្អូនអើយពួកអីដារអត់មានទេហើយទៅរកនៅប្រុសសែឆ្ងាយណាបងប្អូនណាហាងមិនមែនចិត្តឯណាជិះពីនឹងទៅដល់ប្រុសសែ1 ម៉ោងអីនោះហើយជាអៀតទៀតចូលនៅក្នុងក្រុងគឺនាងខ្ញុំអត់ចង់ចូលទេនៅក្រុងចូលម្ដងស្ទះហើយយូរហើយជិះឡានទៅកូនតូចផងអីផងគឺអត់ចង់ដើរទេអញ្ចឹងបើហាងក្បែរផ្ទះមានគឺនាងខ្ញុំសុខចិត្តដើរមកទិញឲ្យគាត់អញ្ចឹងទៅតែមកហើយវាអត់មានទៀតបងប្អូនអើយឥឡូវនឹងដឹងអាម៉េចអីម៉ាទេណេះក៏មិនតែអត់បានកៅអៅហ្នឹងចូលហាងកៅអៅបានថតអីច្រើនទេបងប្អូនថតតែបន្តិចដោយសារតែពេលចូលទៅនាងខ្ញុំអត់បានដើររើសទេគឺនាងខ្ញុំសួរម្ចាស់ហាងតែម្ដងចូល2 3ហាងហ្នឹងសួរម្ចាស់ហាងតែម្ដងសួរថាអ្នកលក់តែម្ដងសួរថាមានអត់គាត់ថាអត់មានទេហើយក៏គាត់ថាឲ្យកំងចេះមួយចេះពីរអញ្ចឹងក៏អត់បានថតឡើងកៅអៅច្រើនដែរព្រោះអីយើងចូលទៅហុចតែกระดาษដែលគ្រូគាត់ឲ្យមកដែលគាត់ត្រូវទិញម៉ូតនឹងអីចឹងណាសួរគេថាតែអត់ចឹងយើងក៏ចេញមកវិញទៅប៉ុន្តែចេញចូលពីផ្សារហ្នឹងចូលអាផ្សារក្បែរហ្នឹងបងប្អូនអើយណែរបស់ញ៉ាំរបស់ផឹកគាត់នេះដើរតាមផ្លូវមកកូនខ្ញុំមិនសូវទេរបស់លេងទេដើរជាមួយម្ដាយក៏ប៉ុន្តែទាគឺចង់បានរបស់ញ៉ាំហើយរបស់ផឹកតែប៉ុណ្្នឹងឯងបើទិញឲ្យទិញទៅបើមិនទិញក៏អត់ដែរស្រួលដែរតាំងពីតូចមកហើយអញ្ចឹងទៅឥឡូវហ្នឹងគឺដើរមកផ្ទះវិញឯងបងប្អូនដើរឆ្លៀតកាត់ផ្លូវអទេសភ្លើងក៏ថតបន្តិចទៅបងប្អូន